្លៅ217នៅក្នុងសង្កាត់ស្ទឹងសិក្សាភូមិរិស័យដែលមកពីស្វៀនមកពីយមជ្រុកគឺជិតដល់ស្វៀនដាច់កាយដងយើងបាទហើយនៅថ្ងៃនេះគឺជាថ្ងៃទី19ខែអូថ្ងៃទី29ខែ6ឆ្នាំ2024បាទការប៉ះទង្គិចគ្នានេះគឺនៅចំកណ្ដាលផ្លូវនេះទេប៉ុន្តែខាងភាគីទាំងសងខាងគាត់បានយករថយន្តមកនៅខាងអស់ហើយបាទនៅឡើយកម្លាំងសមត្ថកិច្ចក៏មិនទាន់មានឃើញការមកជួយសម្របសម្រួលដែរហើយភាគីទាំងសងខាងក៏បាននៅទីនេះដែរខាងម្ចាស់ឡានធំនោះក៏គាត់បានមកមើលដែរបាទត្រៀមក្នុងការសម្របសម្រួលឬក៏សំណងអីយ៉ាងណានោះយើងមិនទាន់បានព័ត៌មានច្បាស់លាស់ទេបាទករណីកើតហេតុនេះបើតាមការផ្ដល់ព័ត៌មានមកនោះគឺខ្ទង់ម៉ោង2នោះបងប្រហែលជាខ្ទង់ម៉ោង2រសៀលប៉ុន្តែនៅការដោះស្រាយគ្នាមិនទាន់ស្រាច់បាច់បាទហើយរថយន្តព្រុសនេះគឺមានផ្លាកលេខភ្នំពេញ PBG5864 បាទបើកបរដោយបរិសុទ្ធម្នាក់គាត់ពាក់អាវក្រហមកាឡាខ្មៅណាបងហើយរថយន្តកឡុកស៊ីម៉ង់ផ្ទះផ្លាកលេខភ្នំពេញ 5A0156 បាទកាលណៃនេះគឺបានប៉ះគ្នាពីក្រោយបាទរថយន្តព្រុសនេះគឺខ្ទេចគូតពីក្រោយតែម្ដងបាទកញ្ចក់កញ្ចក់ខាងក្រោយនេះគឺបែកអស់តែម្ដងមកចុះក្រុមឆើតបាទអីយូតាមស្រួលបុកទាំងអ្នកឡាយហ្នឹងឡើយនេះបងក៏អ្នកបើកបបលុកពីម៉ងបាទការធ្វើដំណើររបស់គាត់នេះគឺស្របទៅគ្នាដែរតែបាទគាត់ថាយកថាជាអកទៅយ៉ាងណាឬក៏ចន់ប្រាញ់យ៉ាងណាទេបានធ្វើឲ្យមានការបាក់នេះពីក្រោយបែបនេះបាទអូជាធម្មតាយើងដឹងហើយថានៅតាមបណ្ដោយផ្លូវនេះយើងបើកតិចយឺតទេអញ្ចឹងប្រហែលជាមិនសូវជាបានចាប់អារម្មណ៍មើលឲ្យបានដាស់លោះគឺការធ្វើប្រហែលយ៉ាងណាមួយទេអបិបនបញ្ហារឿងមនុស្សអីมันមានបញ្ហាអីទេបាទប្រិមិត្តខោការតែទ្របសម្បត្តិតិចតួចគឺផ្នែកគូតពីក្រោយតែម្ដងបាទអីអត់ចេះផ្នែកទេផ្នែកយើងអត់ចាំបាច់គូទេចុះអត់ស្វាយទីនេះទេបងមិនឲ្យឡើយមានការសម្រាប់រស់នេះមិនដឹងបងក៏តន់ឲ្យតម្លាយយើងមកចុះនេះបងឲ្យគាត់នេះមិនបងអាចសួរតិចបានគាត់ឲ្យចេញទាំងអស់ហ្នឹងមកហើយគាត់គិតជាលុយបងបាទប្រិមិត្តឥឡូវនេះតាមស្ថានភាពចរាចរណ៍នៅតាមបណ្ដោយផ្លូវ217ដែលចេញពីចំមុខជ្រុងមកហ្នឹងក៏នៅចិត្តដល់ស្ពានដែរទេកំពុងតែមានការមមាញឹកចរាចរណ៍ខ្លាំងណាស់ដែរបាទគឺណែនតែម្ដងហើយសូមឱកាសនេះបាទសូមឱកាសនេះក៏ចង់ចូលរួមផ្ដល់ឬក៏មានការផ្សព្វផ្សាយព័ត៌មាននៅក្នុងច្បាប់ចរាចរណ៍បន្តិចដែរបាទពាក់ព័ន្ធបញ្ហាការបើកបរលើលើដងផ្លូវបាទបើកបរនៅលើដងផ្លូវនេះនៅក្នុងនៅលើប្រទេសកម្ពុជារបស់យើងបាទមកចំហៀងមកខាងដែរមកពីស្វៀតដៃនេះគឺរលូនល្អមកបន្តែមកពីចំមកជ្រូកនេះពិតជាមានការមមាញឹកអើសូមត្រឡប់មកវិញតែចង់និយាយនេះក៏សូមបណ្ដាំផ្ញើដែលបងប្អូនបានទស្សនានៅរាល់ការផ្សាយរបស់អង្គភាពមកស៊ីអនយូយើងខ្ញុំហើយបងប្អូនណាដែលបានដឹងហើយឬក៏មិនទាន់បានដឹងឬបងប្អូនដែលបានដឹងហើយក៏សូមជួយប្រាប់ទៅដល់បងប្អូនដែលបើកបរទាំងអស់នៅទៅតាមដងផ្លូវនានា
សូមជួយប្រាប់តតគ្នាពាក់ព័ន្ធជាមួយនឹងច្បាប់ចរាចរណ៍ជើងគោកបន្តិចខ្ញុំនឹងនិយាយនៅអ្វីដែលខ្ញុំអាចដឹងទៅតាមខ្ញុំមើលតាមការផ្សព្វផ្សាយរបស់ក្រសួងសាធារណការនឹងដឹកជញ្ជូនបាទព្រោះអីករណីចរាចរណ៍នេះវាមានកើតឡើងដោយសារតែខ្វះការយល់ដឹងពីច្បាប់ចរាចរណ៍ហ្នឹងច្រើនបាទនេះគេហៅថាផ្លូវគេហៅថាផ្លូវភ្លោះផ្លូវដែលមានសួនកណ្ដាលបងៗផ្លូវដែលមានសួនកណ្ដាលអញ្ចឹងផ្លូវដែលមានសួនកណ្ដាលហ្នឹងបើតាមសេចក្តីផ្សព្វផ្សាយរបស់ក្រសួងសាធារណការដឹកជញ្ជូនគឺឡានដែលអាចបើកបរនៅខាងឆ្វេងគេហៅថាផ្លូវខាងឆ្វេងណាប្រិយមិត្តបើសិនជាយើងបែរចេះផ្លូវខាងឆ្វេងហ្នឹងមានន័យថាផ្លូវអែបសួនផ្លូវអែបទ្រូងផ្លូវនេះអាហ្នឹងគេហៅផ្លូវខាងឆ្វេងហើយផ្លូវខាងស្ដាំហ្នឹងអាចបបផ្លូវតែមួយគេហៅផ្លូវកដាលទៅផ្លូវខាងស្ដាំហើយនឹងផ្លូវម៉ូតូបាទនៅផ្លូវម៉ូតូមួយទៀតអញ្ចឹងចំពោះដែលឡានដែលបើកនៅផ្លូវខាងឆ្វេងនេះបានគឺឡានប្រភេទឡានតូចឬក៏អាចនឹងធ្វើដំណើររៀងលឿនតែបើឡានធំឬក៏ធ្វើដំណើរយឺតគឺត្រូវទៅនៅផ្លូវខាងស្ដាំដូចជាឡានដឹកសំរាមនេះឬក៏ឡានត្រឡប់អីហ្នឹងគាត់បើនិយាយពីច្បាប់គាត់មិនអាចមកបើកនៅក្នុងឡាននេះបានទេអានេះវានេះដូចរថយន្តនេះអីគាត់មិនអាចបើកនៅផ្លូវឡានហ្នឹងបានទេបើឡានតូចតូចទេគាត់អាចបើកនៅក្នុងហ្នឹងបានគឺឡានធំនោះគាត់ត្រូវទៅនៅផ្លូវជំហៀងខាងស្ដាំបាទផ្លូវខាងស្ដាំប៉ុន្តែខ្ញុំមិនដឹងថាបងប្អូនយើងយល់ឬក៏ផលលំបាកនឹងការបើកបររបស់រថយន្តធំនឹងយ៉ាងណាអីយ៉ាងណាទៅបើសិនជាបងបានឃើញហើយបងអាចជួយបញ្ចេញនៅមតិយោបល់ផងថាហេតុអ្វីបានជាការបើកបរមិនអាចប្រកាន់នៅកន្លងរបស់ខ្លួនបានហើយបើនិយាយពីម៉ូតូទទួលស្គាល់ហើយឬផ្លូវនៅស្រុកខ្មែរយើងនេះវាពិតជាទសេចកសាចណាស់ឲ្យតែជ្រេបានគឺជ្រេហើយឲ្យតែទៅបានគឺទៅបាក់ទៅហើយมันសូវជាមានការប្រុងប្រយ័ត្នណាមួយទេបើថាជាទៀតអញ្ចឹងអានេះវាជាការលើកលែងមួយចោះចាត់ទុកថាជាទៀតប៉ុន្តែបើផ្លូវកវ៉ាត់ក្រុងទី3ខ្ញុំសូមលើកឡើងបន្តិចពាក់ព័ន្ធជាមួយនឹងផ្លូវកវ៉ាត់ក្រុងទី3ដែលខ្ញុំធ្លាប់បានដឹងនៅផ្លូវកវ៉ាត់ក្រុងទី3ហ្នឹងម៉ូតូជួនកាលគាត់អត់មានអីសោះអាចំហៀងខាងផ្លូវម៉ូតូហ្នឹងអត់មានម៉ូតូទេប៉ុន្តែគាត់បើករ៉ែរ៉ែនៅអាផ្លូវឡាននេះវិញផ្លូវកដាលនេះទៅវិញចា៎ហើយអាឡានធំភាច្រើនឡានធំបងបងដែលបើកបរនៅរថយន្តកុងតឺន័រឬក៏គេហៅថាលបឿនរបស់បងมันជាលឿនណាជាយឺតហ៎បងសូមផ្ដាំផ្ញើផងថាឡានរបស់បងគឺនៅខាងស្ដាំមិនមែននៅខាងឆ្វេងនឹងទេហើយបើសិនជាបងអាចនៅខាងឆ្វេងនឹងបានបើសិនជាមានរថយន្តគេប្រុងទាំងវ៉ាឬក៏គេសុំផ្លូវឬក៏គេសញ្ញោឬក៏គេឲ្យសុំហ្វាអីសូមមេត្តាបងយល់ដឹងផងនេះចំពោះនៅផ្លូវកវ៉ាត់ត្រង់ទី3គឺមានបញ្ហាមែនទែនហើយករណីគ្រោះថ្នាក់ចរាចរណ៍គឺសម្បូរនិយាយពីរឿងនោះតែសម្បូរហ្មងគឺនៅតាមបណ្ដោយផ្លូវជាតិលេខ3នោះអកវ៉ាត់ត្រង់ទី3ហើយតាប៉ះហើយដូចជាមិនសូវដែលឮថារស់សោះដោយសារអីដោយសារផ្លូវហ្នឹងគឺល្បឿនអាចថាជាលឿនបានបាទនេះដូចឡាននេះអីគាត់មិនអាចមកនៅខាងឡាញហ្នឹងបានប៉ុន្តែគុំដឹងថាមិនចេះវានេះជារឿងរបស់ក្រសួងអ្វីដែលខាងពួកខ្ញុំអាចធ្វើទៅបានគឺធ្វើតែពំនាំនៅពាក្យសម្ដីឬក៏ពំនាំនៃការផ្សព្វផ្សាយរបស់ក្រសួងប្រាប់ដល់បងប្អូនទាំងអស់ដែលបានទស្សនាតែប៉ុណ្្នេះឯងបាទហើយការគោរពឬក៏មិនគោរពរបស់បងប្អូនទាំងអស់នោះគឺអនុវត្តបានប្រពន្ធណាឬក៏ប្រពន្ធណានោះក៏ពួកខ្ញុំនេះមិនមានសិទ្ធិក្នុងការអនុវត្តចំពោះពួកបងប្អូនដែរប៉ុន្តែអ្វីដែលនិយាយឬអ្វីដែលខំចង់និយាយនេះគឺដើម្បីអីគឺដើម្បីការកាត់បន្ថយនៅករណីគ្រោះថ្នាក់ចរាចរណ៍នៅតាមដងផ្លូវព្រោះមួយថ្ងៃមួយថ្ងៃការគ្រោះថ្នាក់ចរាចរណ៍នៅលើដងផ្លូវនេះពិតជា
វាកើតមានច្រើនមែនតែនបាទវាកើតមានច្រើនមែនតែនស្លាប់នោះក៏ជារៀងរាល់ថ្ងៃខូចទ្រព្យសម្បត្តិនោះក៏ជារៀងរាល់ថ្ងៃបាទឥឡូវសូមវិលមករថនេះរថយន្តនេះវិញដើម្បីបញ្ចប់គឺគាត់បែកកន្ទុយក្រោយរថយន្តព្រុសនោះបែកកន្ទុយក្រោយអឺហើយរថយន្តក្រុងអារថយន្តកឡុកស៊ីម៉ង់នេះគឺគាត់មិនមានបញ្ហាអីទេបាទគាត់មិនមានបញ្ហាអីទេដោយសារគាត់ពូហើយគាត់រឹងមាំហើយការដោះស្រាយរបស់ពួកគាត់ហ្នឹងគឺមិនទាន់មានអីច្បាស់លាស់ទេនៅក្នុងការតម្រូវណាមួយអីណានោះនៅមិនទាន់មានទេបាទពួកគាត់កំពុងតែពិភាក្សាគ្នាបាទជាចុងក្រោយក៏សូមអរគុណនិងសូមជម្រាបលា